សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានវីដេអូថ្មីមួយទៀតហើយដែលបង្ហាញអំពីការបិទក្រោនៅផ្ទះបាយបិទក្រោផ្ទះបាយយើងបិទយ៉ាងម៉េចលក្ខណៈពិសេសរបស់វាគឺអាចកំបាំងមួយអ្នកទាំងអស់គ្នាត្រូវដឹងបិទក្រោផ្ទះបាយអាកន្លែងស្កែនបាយនោះគឺបិទក្រោឲ្យខ្ពស់លិចក្បាលទៅជាការល្អតោះយើងទៅមើលទាំងអស់គ្នាវិជាគឺលក្ខណៈពិសេសរបស់ផ្ទះបាយកពស់វាគឺវាមិនស្មើនឹងចង្កេះយើងទេហើយនឹងអាក្រូដែលយើងបាត់លើជញ្ជាំងនេះគឺយើងផុតក្បាលផុតក្បាលនេះគឺវាមានប្រយោជន៍ណាដើម្បីការពារពេលយើងធ្វើម្ហូបអាហារទៅវាខ្ទាតខ្លាញ់ទៅយើងអាចជូតបានHehehehe